អញ្ចឹងងាកមក EBA វិញការភ្ជួរ EBA នៅកម្ពុជាបណ្ដោះអាសន្ននេះនឹងទទួលនៅអធិបុលរបស់វាប្រមាណជា6ទៅ9ខែទៅមុខណាណាលោកអ្នកប៉ុន្តែសូមឲ្យបងប្អូននៅក្នុងស្រុកជាពិសេសកម្មករកម្មការនីនិងប្រជាកសិករនិងផលិតករទាំងឡាយសូមឲ្យលោកអ្នកជ្រាបថាអ្វីដែលកើតឡើងនៅក្នុងប្រមាណជាថ្ងៃ20កុម្ភៈខាងមុខនេះវាមិនមែនកើតឡើងដោយរាជការខ្មែរអង្គយល់ជើងទេវាមិនមែនកើតឡើងដោយសាររាជរដ្ឋាភិបាលអង្គយល់ជើងទេគឺរដ្ឋាភិបាលបានធ្វើការយ៉ាងស្រស់ស្រាក់ស្រស់ស្រាំណារៀបចំនៅអ្វីដែលដាក់ចំនួនលើការភ្ជួរ EBA ហ្នឹងណាដូច្នេះអ្វីដែលលោកអ្នកគប្បីនឹងពិចារណាគឺលោកអ្នកកុំជឿខ្យល់លោកអ្នកខំប្រឹងព្រលឹមឡើងខំប្រឹងយកកូនទៅរៀនព្រលឹមឡើងលោកអ្នកខំប្រឹងទៅធ្វើការអង្គចាក់លោកអ្នកទៅធ្វើការនៅក្រុមហ៊ុនប្រឹងទៅសាលារៀនប្រឹងប្រព្រឹត្តអាជីវកម្មប្រឹងផលិតធ្វើស្រែធ្វើចម្ការច្បារដំណាំណាកុំជឿខ្យល់នយោបាយណាសក់ថ្ងៃខ្យល់នយោបាយភាកច្រើនបំផុតគឺជាការបំប៉ោងភាពคล้ายๆពីព្រោះយុទ្ធសាស្ត្ររបស់លោកសំរងស៊ីគឺបំប៉ោងភាពคล้ายๆដើម្បីឲ្យប្រជាជនហ្នឹងមានការប្រួយបារម្ភហើយគេគាត់សង្ឃឹមថាការប្រួយបារម្ភនឹងคล้ายទៅជា impact មួយធំឡើងធំឡើងហើយវារីករាលដាលដូចលេខផ្ទុះនឹងคล้ายទៅជាឱកាសដែលលោកសំរងស៊ីអាចផ្ដួលរបបនយោបាយបានសំកុំច្រឡំសំកុំជឿខ្យល់ដែលគេបំពងហ្នឹងប៉ុន្តែអានេះគ្រាន់តែជាសម្ដីរបស់ខ្ញុំទេដែលនៅក្រៅប្រទេសកុំអាលជឿសម្ដីខ្ញុំទៀតកុំជឿអាខ្យល់បំពងហ្នឹងហើយកុំជឿសម្ដីខ្ញុំទៀតពិចារណាសេចក្តីលំអិតដែលខ្ញុំបញ្យល់ណា EBA ភ្ជួរ6ខែទៅ9ខែទៀតទើបអាឥទ្ធិពលនឹងវាជះដល់ប្រមុខរដ្ឋាភិបាលរៀបជើងព្រួលទុបចាប់សពគ្រប់ថ្ងៃទី23ខែមករាដូច្នេះយើងត្រូវខំប្រឹងធ្វើការងារខំប្រឹងប្រព្រឹត្តជីវភាពរបស់យើងដូចធម្មតាប៉ុន្តែយើងមើលថាតើ Government of Cambodia performance ល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាខាតប៉ុណ្ណាសំណប់ប៉ុណ្ណាយើងនឹងមើលឃើញថាតើរាជរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែននេះតើអាចសម្រួលអាយុបတ်បញ្ហាប៉ុណ្ណាដោះស្រាយបញ្ហាប៉ុណ្ណាលោកអ្នកនឹងឃើញខ្ញុំអត់មានការពីរាជការទេតែខ្ញុំចង់ឲ្យបងប្អូនជនរួមជាតិកុំវង្វេងនឹងព័ត៌មានខ្យល់ឲ្យមើល economic performance of the Royal Government of Cambodia គឺឲ្យពិនិត្យមើលនឹងការរៀបចំសេដ្ឋកិច្ចរបស់កម្ពុជាដោយរដ្ឋាភិបាលបើរដ្ឋាភិបាលអលំសេដ្ឋកិច្ចអានឹងវារលំ
ប៉ុន្តែបើវាអត់អាលុំទេបងប្អូនជនប្រុសស្រីក្មេងចាស់កូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អាននៅក្នុងប្រទេសកម្ពុជាមិនបាត់បង់ឱកាសឡើយ meaning that you keep on your life don't pay attention to the fake news don't pay attention to propaganda don't pay attention to lies okay and don't depend so much on foreign language news but work hard save more care about your children go to school etc etc and keep an eye on the royal government economic performance មានន័យថាយើងមើលទៅលើការអនុវត្តរបស់រាជការ if the government defeat itself បើរដ្ឋាភិបាលចាញ់អានឹងយើងក៏ឃើញណាចំពោះខ្ញុំកុំជឿខ្ញុំបងប្អូនកុំជឿខ្ញុំកុំជឿខ្ញុំណាខ្ញុំបញ្ជាក់ទេណាកុំជឿខ្ញុំកុំជឿខ្ញុំខ្ញុំប្រាប់ពីជំនឿពីការគិតរបស់ខ្ញុំរដ្ឋាភិបាលទប់ទល់ជាប់តែកុំជឿខ្ញុំត្រូវយកសេចក្តីជូនដំណឹងខ្ញុំថាទី1កុំជឿអាការឃោសនានិងបំផោងធ្វើការងារជីវភាពសំរុំបងបងប្អូនទៅហើយភ្នែកបងប្អូនមើលរដ្ឋាភិបាលតើរដ្ឋាភិបាលនឹងបំពេញកណីកិច្ចរបស់ខ្លួនយ៉ាងម៉េចជំនឿរបស់ខ្ញុំដែលខ្ញុំសន្និដ្ឋានមិនអលុំទេណាហើយក៏មិនប្រហាក់អីធំដុំដែរណាតែកុំជឿសម្ដីខ្ញុំខ្ញុំមិនមែនព្រះទេខ្ញុំមិនមែនអ្នកទស្សទាយទេខ្ញុំគ្រាន់តែបញ្ចេញទស្សនៈខ្ញុំដែលខ្ញុំយល់ឃើញថារដ្ឋាភិបាលទប់ជាប់កុំជឿខ្ញុំខ្ញុំនិយាយហើយនិយាយទៀតនិយាយច្រើនដងណាខ្ញុំមិនមែនអង្គភាពឃោសនាឲ្យរាជការទេខ្ញុំគឺជាបុគ្គលក្រៅរាជការ James សុកសុកសគុណប្រកាសឲ្យស្រេចមិនធ្វើនយោបាយបាក់មិនទទួលរង្វាន់ខាន់ខៅមិនទទួលឋានៈរាជការហើយបាននិយាយឲ្យថាមិនចង់ទៅរស់នៅស្រុកខ្មែរទេលើកលែងតែវាមានកលៈទេសៈដែលខ្ញុំមិនដឹងប៉ុន្តែឥឡូវនេះគឺខ្ញុំចង់ទៅរស់នៅស្រុកអាមេរិកទេណាតែបងប្អូនថាបើសិនជា James Hawk ឯងហ្នឹងចេះតែនិយាយកាន់ជើងរាជការអញ្ចឹងណានៅពេលដែលមានបញ្ហាទៅរួមរស់ជាមួយរាជការអានឹងខ្ញុំទៅខ្ញុំទៅបើងាប់ជាមួយរាជការខ្ញុំទៅងាប់ជាមួយរាជការពួកខ្ញុំធ្វើការសន្និដ្ឋានខុសខ្ញុំហ៊ានស៊ីហ៊ានសងពីពួកខ្ញុំជាពាណិជ្ជករខ្ញុំធ្លាប់ច្បាំងខ្ញុំជាពាណិជ្ជករខ្ញុំជាតតិសៀនខ្ញុំជាតិចនីសៀនអញ្ចឹងខ្ញុំហ៊ាននេះបើថាចង់ឲ្យខ្ញុំទៅងាប់ជាមួយរដ្ឋាភិបាលហ៊ុនសែនពេលគាត់ដួលចាំខ្ញុំជិះបោះទៅហើយថត live show ឲ្យទៀតបើសិនជាទោសកំហុសនៃការវិភាគដ៏ទៀបរបស់ខ្ញុំពីព្រោះខ្ញុំមិនមែនជាអ្នកវិភាគទេខ្ញុំជាវាគ្មិនសង្គម I am a social commentator I am not at the level of being analyst ណាលោកអ្នកណាណាសុំលោកអ្នកជ្រាបណាអញ្ចឹង EBA នឹងត្រូវប្រកាសឲ្យដឹងថាគេភួរមិនហួសថ្ងៃទី20ខែកុម្ភៈទេណាហើយប្រធានរបស់សភាសហភាពអឺរ៉ុបនឹងប្រជុំហើយចេញសេចក្តីសម្រេច
ហើយគេនឹងចុះផ្សាយនៅក្នុងទិនានុប្បវត្តិផ្លូវការរបស់សហភាពអឺរ៉ុបប្រទេសកម្ពុជារដ្ឋាភិបាលបានរៀបចំនៅកញ្ចប់ផែនការសម្រាប់ដោះស្រាយរឿងហ្នឹងសូមបញ្ជាក់ខ្ញុំអត់ប្រើពាក្យទប់ទល់ទេពីព្រោះអា EBA នេះវាគ្រាន់តែជា status របស់ពន្ធដារវាមិនមែនជាបច្ចាមិត្តរបស់កម្ពុជាទេវាជាកម្មវិធីពន្ធដារទេដូច្នេះខ្ញុំអត់ប្រើពាក្យថាទប់ទល់ទេណាខ្ញុំប្រើពាក្យថាដោះស្រាយយល់ទេ I do not want to use wrong terminology to mislead Cambodian people កាលណាខ្ញុំនិយាយថាទប់ទល់ហើយវាដូចជាអឺរ៉ុបហ្នឹងគេមកវាយខ្មែរអឺរ៉ុបគេអត់បានវាយខ្មែរទេអាហ្នឹងជាកម្មវិធីរបស់គេយើងសុំគេបានឥឡូវគេដកទៅវិញខ្ញុំអត់ឲ្យដៃក្រុមសំរងស៊ីប្រើប្រាស់ពាក្យខ្ញុំទេអូខេអញ្ចឹងមិនមែនទប់ទល់ទេគឺដោះស្រាយដូច្នេះហើយរាជរដ្ឋាភិបាលតាមខ្ញុំដឹងណាតាមអាតេអូវ៉ាត្អើកខ្ញុំណាណាខ្ញុំក៏លេខឃើញរដ្ឋាភិបាលមានកញ្ចប់ The Royal Government of Cambodia and the head of the government had implemented a package of preparation in the field of diplomacy as well as in the field of trade and external economy and internal economy substitution for any impact that happened from the withdrawal of EBA រដ្ឋាភិបាលបានរៀបកញ្ចប់សម្រាប់ដោះស្រាយលើបញ្ហានោះដែលកញ្ចប់នឹងយើងអត់ដឹងថាជោគជ័យប៉ុណ្ណាទេខ្ញុំនិយាយអត់ឲ្យអត់លើសទេអត់ដឹងថាជោគជ័យប៉ុណ្ណាទេតែកញ្ចប់នឹងត្រូវបើកហើយនឹងត្រូវរៀបចំនៅក្នុង9ខែមកទៀតណាហើយការចរចារវាងសហភាពអឺរ៉ុបនិងរាជរដ្ឋាភិបាលនឹងបន្តអូខេណានឹងបន្តហើយឆ្លៀតឱកាសបើកវងកញ្ចក់ផងនៅពេលដែលរដ្ឋាភិបាលបន្តការចរចានិងពិភាក្សាជាមួយសហភាពអឺរ៉ុបក៏វានឹងហួសសប្តាហ៍ទី1នៃខែមិនិលហើយបងប្អូនដឹងទេកាលណាវាឈានសភាពការឈានទៅដល់ហួសសប្តាហ៍ទី1នៃខែមិនិលឆ្នាំ2019វាកើតអីវាកើតអីវាកើតកាលបរិច្ឆេទនៃការបញ្ចប់ភ្នាល់របស់លោកសំរងស៊ីអញ្ចឹងខ្ញុំអត់ចង់ធ្វើការសន្និដ្ឋានទេខ្ញុំមានការសន្និដ្ឋានតែខ្ញុំមិនចង់នេះខ្ញុំមិនអោយឃ្លោងប្រធានបតទេខ្ញុំវិលទៅ EBA វិញខ្ញុំក៏នឹងប្រាប់ថាគេនឹងប្រកាសដកកម្មវិធី EBA មិនយូរជាងថ្ងៃទី20ខែកុម្ភៈនេះទេតែអាឥទ្ធិពលរបស់ការដកកម្មវិធី EBA នឹងមកដល់កម្ពុជារវាង9ខែទៅមុខហើយការចរចារវាងរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងសហភាពអឺរ៉ុបលើវិស័យទំនិញបន្តទៅទៀតនៅពេលនោះយើងក៏ឈានដល់ស្ថានភាពហួសសប្តាហ៍ទី1នៃខែមិនិល
ដែលជាកាលបរិច្ឆេទនៃលបែងភ្នាល់ដាក់អាយុជីវិតអនាគតរបស់លោកកម្មសុខាដែលលោកសំរងស៊ីគាត់ថាគាត់ស្រឡាញ់គ្នាណាមនុស្សតែមួយទេឯងជាប់គុកអញដើរមនុស្សតែមួយទេខាអើយអញរំឯងដេកគុកមនុស្សតែមួយទេអញឲ្យគ្នាអញជេរកូនស្រីឯងអាយ៉ាអាយាយនេះគឺជាសេចក្តីស្មោះស្ម័គ្រភក្តីភាពដ៏ល្អបំផុតដែលលោកសំរងស៊ីបានសរសេរនៅលើ Facebook ហើយស្រេចថាការឃោសនាថាសំរងស៊ីនិងកម្មសុខាជាមនុស្សតែមួយគឺជាយុទ្ធសាស្ត្រ It's not a relationship. It's not a sincere relationship between សំរងស៊ី and កម្មសុខា but a strategy. គាត់សរសេរនៅលើ Facebook គាត់បញ្ជាក់ច្បាស់ណាស់ថាការឃោសនាដែលសំរងស៊ីហើយកម្មសុខាជាមនុស្សតែមួយជាយុទ្ធសាស្ត្រចង់និយាយថាខ្ញុំសំរងស៊ីគ្មានខ្វល់នឹងអាខានឹងវាប្រកាច់ងាប់ទៅណាទេអាខាតាមអាខាអានឹងវាទ្របខាហើយចំណែកខ្ញុំនឹងចាំតាស៊ីទេនឹងអញ្ចឹងណាបងប្អូននេះគឺជាទស្សនវិជ្ជាជាក់ស្ដែងនៃនយោបាយណាអានឹងអញ្ចឹងអញ្ចឹងយើងនឹងឃើញណាយើងនឹងឃើញការអបអរសាទរពីសំណាក់លោកសំរងស៊ីនឹងក្រុមគាត់តែខ្មែរយើងភាកច្រើននឹងយកចិត្តទុកដាក់ធ្វើការងារហើយរាជការក៏ត្រូវពង្រឹងស្ថានភាពរឹតតែខ្លាំងឡើងហើយខ្ញុំដែលជាមនុស្សក្រៅប្រព័ន្ធប៉ុន្តែស្រឡាញ់មាតុភូមិខ្មែរនឹងយកចិត្តទុកដាក់ខ្ញុំឃើញរាជការធ្វើខុសខ្ញុំនឹងតិទៀនខ្ញុំនឹងរិះគន់អត់ខ្លាចទេណាបើថ្ងៃណាមួយខ្ញុំចូលស្រុកខ្មែរខ្ញុំជាប់គុកដោយសារខ្ញុំរិះគន់រដ្ឋាភិបាលឲ្យណានៃទៅប៉ុន្តែលើកនេះបើសិនជាមានបញ្ហាតាក់ទងនឹងសេដ្ឋកិច្ចតាក់ទងនឹងហេដ្ឋារចនាសម្ព័ន្ធតាក់ទងនឹងការដោះស្រាយបញ្ហាការងារប្រជាជនខ្មែរក៏ខ្ញុំនៅបន្តការរិះគន់សុំជ្រាបទេណាអានឹងចឹងអញ្ចឹងយើងក៏លែកឃើញវានឹងមកអញ្ចឹងនឹងរឿង EBA ណាណាទេណារឿង BA ហ្នឹងគឺ EBA ហ្នឹងគឺចាញ់អញ្ចឹងអញ្ចឹង Mr. Som Rang Si and his supporters will celebrate in a short time អ្នកគ្រប់គ្រងលោកសំរងស៊ីនិងលោកសំរងស៊ីនឹងអបអរសាទររំសក់កវ៉ាផ្កាលហុងអីមួយរយៈពេលខ្លីនៅពេលដែលប្រទេសកម្ពុជាចាប់ផ្ដើមទទួល impact ណាពីអា EBA withdrawal ហ្នឹងរដ្ឋាភិបាលខ្មែរនឹងរៀបចំដោះស្រាយបញ្ហាហ្នឹងប្រជាជននឹងមានសេចក្តីទំនុកចិត្តលើប្រទេសជាតិដែលតែខ្លាំងជាងមុនពីព្រោះរដ្ឋាភិបាលត្រូវខំឲ្យដាច់ផ្ងាណាលើកលែងតែមន្ត្រីខលខូចមួយចំនួនណាដែលបំផ្លាញស្រុកទេប៉ុន្តែជាទូទៅនៅក្នុងលក្ខខណ្ឌរួមរបស់រដ្ឋាភិបាលត្រូវខំឲ្យខ្លាំងមែនទែនហើយពេលហ្នឹងបើសិនជាបានជោគជ័យក្នុងការធានានិរន្តរភាពនៃដំណើរជីវភាពសេដ្ឋកិច្ចសង្គមពេលហ្នឹងប្រទេសជាតិប្រជាជនរាប់លានអ្នកនឹងមានជំនឿទុកចិត្តលើរដ្ឋាភិបាលសពថ្ងៃនេះប្រជាជនអត់ចង់បានបដូររបបទេភាគច្រើនប៉ុន្តែរដ្ឋតែមានទំនុកចិត្តទៀតនៅពេលដែលរាជការធ្វើការហើយបើរាជការដួលលលំអាហ្នឹងខ្ញុំមិនមែនប្អិនមកទាយត្រូវទេតែបើសួរខ្ញុំថាអត់អលំទេណាបើសួរខ្ញុំថាអត់អលំទេណាអញ្ចឹងយើងក៏លេខមើលដំណើរការដែលនឹងឈានចូលដល់ភាពកន្លងនៃសប្តាហ៍ទី1នៃខែមិនិនា
បើវាដល់សប្តាហ៍ទី1នៃខែមិនិលបានកន្លងផុតទៅយើងនឹងឃើញដំណោះស្រាយនយោបាយមួយចំនួនកើតឡើងអានេះការសន្និដ្ឋានរបស់ខ្ញុំឯណាយើងនឹងឃើញដំណោះស្រាយនយោបាយមួយចំនួនត្រូវកើតឡើងហើយដំណោះស្រាយនយោបាយនេះកើតឡើងលឿនដូចភ្នែកបន្ទោលនៅពេលនោះវាំងនួននៃលខោននយោបាយក៏ត្រូវរូតបាត់ខ្ញុំសក្ដិសគុណមិនដឹងថាតើតួណានឹងត្រូវគេទុកចោលក្រៅវាំងនួននៃវេទិកាលខោននោះទេខ្ញុំហួសនិស័យនឹងដឹងនេះគឺនិយាយតាមការគិតរបស់ខ្ញុំណាខ្ញុំហួសនិស័យនឹងដឹងណាប៉ុន្តែគ្រាន់តែដំណើរវាទៅដល់ណាសប្តាហ៍ទី1នៃខែមិនិលវាចប់ទៅណាស្ថានភាពនយោបាយដំណោះស្រាយនឹងលាកន្ទេលដូចរន្ទះលឿនដូចភ្នែកបន្ទោលហើយពេលនោះលទ្ធផលចុងក្រោយរងលខោននយោបាយចាស់មួយត្រូវថៅកែសម្រាប់រូបវាំងនួនបាត់តើតួលខោនណាទៅដែលគេឈប់ឲ្យទៅចូលក្នុងរងលខោនថ្មីនេះគឺជាការសន្និដ្ឋានដែលលោកអ្នកត្រូវតាមដានលេងដែរប៉ុន្តែវាអត់មានខាតបាយមកគុំទេវាអត់ខាតបាយមកគុំខាត់សាច់ម្ដុំទេតាមដានលេងទៅណាតាមដានលេងទៅអញ្ចឹងខ្ញុំឲ្យលក្ខណៈពីរយ៉ាងអ្នកនយោបាយដែលអាចដឹកនាំប្រទេសកម្ពុជាបានណាគឺត្រូវការការយោគយល់ពីមហាអំណាចអនុតំបន់មហាអំណាចតំបន់ហើយនិងមហាអំណាចភូមិភាគសំខាន់ណាស់ដែលទៅធ្វើជាមេដឹកនាំនៃប្រទេសមួយត្រូវតែទទួលការយោគយល់និងការដែលការអាចរកស៊ីជាមួយគ្នាបានជាមួយនឹងអំណាចអនុតំបន់អំណាចតំបន់និងអំណាចភូមិភាគអញ្ចឹងលោកអ្នកនឹងរាប់មើលតែតើអ្នកនយោបាយកំពូលកំពូលធំធំមើមខ្មែរហ្នឹងអ្នកនយោបាយណាមានគុណសម្បត្តិហ្នឹងហើយអ្នកនយោបាយណាដែលអត់គុណសម្បត្តិនឹង to become a political leader of little Cambodia that particular leader has to have good relationship with sub regional power regional power and continental power and that leader must know how to manage and navigate Cambodiain a big sea of sharks អ្នកដឹកនាំប្រទេសកម្ពុជានឹងត្រូវចេះកាត់ចកូតនាវាកម្ពុជានៅក្នុងមហាសមុទ្រមួយដែលពោពេញទៅដោយសត្វឆ្លាមដូច្នេះការនិយាយប្របាច់ប្រប៉ោចដើម្បីឲ្យប្រជាជនពេញចិត្តខ្លួនណាអត់ដោះស្រាយនយោបាយដឹកនាំបានទេភាពជាមគ្គទេសនយោបាយកម្ពុជាគឺជាអ្នកដែលអមនាវាដល់កំសត់មួយឆ្លងកាត់ផ្ទៃទឹកដ៏ធំដែលពោពេញទៅដោយសត្វឆ្លាមនិងក្រពើជឿឬមិនជឿអានឹងស្រាច់តែលោកអ្នកទេ
កម្ពុជាតូចណាស់ការដោះស្រាយកម្ពុជាផ្ទៃក្នុងបើសិនជាគ្មានការលូកដៃលូកជើងពីបរទេសទេងាយធ្វើដោយបកចេកប៉ុន្តែកម្ពុជាមិនមែនជាប្រទេសដែលអាចការពារនៅទីធ្លាផ្ទៃក្នុងរបស់ខ្លួនពីដៃកកកកាយបោះបរទេសឡើយ។